អ្នកប្រដាល់កំពុងមានប្រជាប្រិយភាពលើសង្វៀនខ្មែរនិងថៃធឿនធារាបានទទួលស្គាល់ថាសមត្ថភាពខ្លួនមិនទាន់អាចប្រៀបធៀបជាមួយនឹងកីឡាករគុណខ្មែររៀនច្បងជួមមុខកម្ពុជាបាននៅឡើយនោះទេត្បិតទាំងបច្ចេកទេសនិងស្និទ្ធប្រយុទ្ធនានារូបគេនៅមានកម្រិតនៅឡើយអ្នកក្លឹបវឹកវើលប្រដាល់ជម្រើសជាតិកាលពីថ្ងៃទី26ឧសភាជើងឯកថ្នាក់ជាតិ2017ទម្ងន់76គីឡូក្រាមរូបនេះរៀបរាប់ថាខ្លួននៅមានភាពទន់ខ្សោយជាច្រើន